ដែលយើងច្រូតស្រូវប្រាំងអីចឹងណាភាគច្រើនគឺធ្វើមុខហ្នឹងហើយយកទៅស្រែពេលទៅដល់ស្រែចុះចាប់ត្រីបានហើយយកត្រីនឹងយកមកអាំងមករួចទៅផ្ទាប់ជាមួយនឹងអាសៀងញោមជាមួយនឹងឆៃថៅនឹងអូយនិយាយពីរសជាតិវិញ គ្មានស្អីប្រៀបផ្ទឹមបានទេបងប្អូនយល់អារម្មណ៍ថាពេលដែលយើងធ្វើការហត់ហើយយើងយើងងើបរបៀបថាយើងមានអានឹងញ៉ាំហើយជាមួយនឹងអាត្រីយើងទៅចាប់បានថ្មីថ្មីហើយយើងយកទៅដុតឬក៏យកទៅអាំងអីហ្នឹងហើយនៅវាស្រែទៀតអូយបងប្អូនណាដែលធ្លាប់ឆ្លងកាត់អាហ្នឹងមិននឹករសជាតិហ្នឹងតែបើបងប្អូនដែលមិនធ្លាប់ឆ្លងកាត់ទេអាចនឹងមិនដឹងថារសជាតិហ្នឹងគឺជារសជាតិស្អីបើជាកូនអ្នកស្រែដូចពួកខ្ញុំចេះអាហ្នឹងដឹងតែឆ្លងកាត់ហើយហើយបងប្អូនឃើញខ្ញុំធ្វើឲ្យខ្ញុំដាក់នៅក្នុងប្រអប់ហ្នឹងដោយសារតែខ្ញុំធ្វើឲ្យខ្ញុំយកវាទុកក្នុងទូទឹកកកសិនខ្ញុំអត់ទាន់ញ៉ាំភ្លាមទេពេលខ្ញុំញ៉ាំក៏ខ្ញុំមានចៀនត្រីដែរខ្ញុំចៀនត្រីដែងព្រោះអីត្រីនឹងវាអត់សូវមានឆ្អឹងហ៎ហើយវាស្រួលញ៉ាំហើយចៀនតែមួយនឹងទៅបានហើយសាកធ្វើទៅបងប្អូនមិនខកបំណង។